នេះគឺយើងឃើញលោកម្ចាស់មុនមកតាមក្រោយមួយអង្គព្រោះឮសំឡេងទឹកធ្លាក់មិនណាមដែរគណៈជំចាស់ញាតិញោមមានសំឡេងទឹកធ្លាក់មិនណាមដែរអញ្ចឹងមើលទាំងអស់គ្នាថាទឹកធៀបនៃទឹកធ្លាក់នៅមូលដ្ឋានតរិរមនេះវិញសោះស្អាតមើលណាទៅបងនេះគឺទឹកធៀបនៃទេសភាពនៅទឹកធ្លាក់ចំបក់នេះបាក់តានេះអត់មានទឹកទេមានតែខ្ញុំហ្នឹងហើយទឹកក៏អត់សូវច្រើនដែរព្រោះយើងមកខែប្រាំងតែទេសភាពនៅទីនេះស្អាតមែនទែននេះសម្លេងទឹកចឹងទៅឡើយឡើងទៅមើលទឹកធ្លាក់នៅខាងចន្ទលើរៀងស្អាតនោះអានេះគឺស្អាតតែ
ឡើយជួបមកដល់កន្លែងនេះគឺទឹកស្អាតមែនទែននេះទឹកនេះគេតទឹកក្រោម